អាសនគេថាបងខ្ចី3000ទៀតមកនេះយកទៅឡើង Raptor ហើយដាក់កងក្រោះទុកគ្រាន់ថ្ងៃសៅរ៍អាទិត្យអីអបរោតជាមួយធីមបងអញ្ចឹងឯណាបងហើយឡានខ្ញុំខូចមិនតាន់មានលុយធ្វើផងហើយបើឯងមកខ្ចីមានលុយណាឲ្យអាសនបងប្អូនបែរថាលុយអាណាមានណាហើយអា20លាននោះមិនមែនថាបងមិនសងទេតែបងយកទិញឡានអស់ឯងឃើញឥឡូវបងសុំខ្ចី3000ទៀតមកយកទៅឡើង Raptor នេះបងគឺឡើង Raptor ស្អាតពេក បងខ្ញុំអត់មែនតាក៏ហក់ទៅអី មិនថាមិនចង់ឲ្យណាប្អូនទេបងនឹកឃើញបងប្អូនបងមករហ្នឹង ហើយចុះឯងទៅខឹងប្អូនធ្វើអីតើឡូវចេះអា3000ហ្នឹងឲ្យបងខ្ចីឲ្យគិតការទៅកុំឲ្យតែឲ្យបងខ្ចីឲ្យខាតចុះខ្ញុំទៅខកបែងពីកាលបងនោះឡានខ្ញុំខកអង្គុយខ្ញុំមិនទាន់មានលុយដូរផងហ្នឹងហើយខ្ញុំដឹងទៅពឹងណា ឯងបើគេនិយាយបកាអញ្ចឹងបើតែគេមិនចង់ឲ្យតោះទៅវិញ នោះឯងគេបងថ្លៃខឹងអាសនបងប្អូនណាអញរកលុយឯងប៉ុណ្ណឹងអត់បានអញទៅរកអ្នកក្រៅគេឲ្យអញដៃដល់អាសន អឺដល់យើងប្រាប់ថងអត់ជឿទៀត ខឹងបាត់ម៉ៃគាត់ខឹងហើយក្បាលឯងដូរពណ៌សក់ទៀតអាប៊ីខ្ញុំដូរតែមកចូលឆ្នាំតាពូចូលឆ្នាំហើយដូរពណ៌ខ្មៅវិញណែឯងសិស្សឯងដូរពណ៌សក់ចឹងម៉ែឪឯងមកស្ដីអញទៀតឡោះថាអត់ចេះណែនាំក្មួយទៀតអើយម៉ែគាត់យល់ហើយនៅសម័យនេះហើយអានេះកាន់តែធំកាន់ពិបាកនិយាយគ្នា ឯងឯងប្រយ័ត្នណាមិត្តភ័ក្តិបនភឿនបប៊ីសិតយ៉ាប់យ៉ាប់ប្រយ័ត្នពីដើរផ្លូវខុស ខ្ញុំចេះបារម្ភដែរណាខ្លាយវាដើរតាមពួកអាខូចហ្នឹងខូចមនុស្សអស់លីងឯងទៅមកតែគេយកលុយមកសងនេះនេះខ្ញុំសង3500វិញហើយអានេះខ្ញុំទុកជូនចកាកុំឲ្យតែខ្ចីទៅទេទេពេកយកបងគ្នាឯងខ្ចីតែ3ថ្ងៃសោះចាំបាច់មានការស្អីទុកវិញបាយទុកទៅទុកញ៉ាំកាហ្វេហើយខ្ញុំអរគុណដែលឲ្យខ្ញុំខ្ចីអញ្ចឹងខ្ញុំទៅសិនណាបងក៏បានទៅសិនណាតែប៉ុណ្ណេះបានលុយដូរអាគុយឡានទេតើសើទុំនិយាយម៉ាត់ណាគឺម៉ាត់ហ្នឹងហើយខ្ចីអត់ដែរច្រើនទេសំខាន់ចេះក្រែងចិត្តយើង